ពេលដែលថ្ងៃបនទៀតម្ដងណាអ្នកនៅពេញអត់មានស្រុកទៅគេទៅដើរលេងប៉ុន្តែពួកខ្ញុំគឺទៅលេងស្រុកហើយឲ្យតែបនទៀនឆ្នាំហ្នឹងអ៊ំទូគេអត់ប្រារព្ធពេលនៅពេញញ៉អញ្ចឹងពួកខ្ញុំក៏រៀបចំអាវ៉ាន់ទៅលេងតែបងស្រីនៅខេត្តប៉ាកំពុងតែរៀបចំឲ្យអូនមីលាដោយសារតែផឹកហ្នឹងគឺរវល់ឆនអូនមីលាក៏ហត់ដែរដោយសារតែយើងអត់មានម៉ែដោះជួយមើលចង់យើងរៀបចំខ្លួនឯងអីខ្លួនឯងទាំងអស់ទៅពីផ្ទះខ្ញុំទៅខេត្តគឺចំណាយពេលតែ1ម៉ោងកន្លះជាងអីទេតាមផ្លូវខ្ញុំជួយចិត្តអាកាសធាតុបែបហ្នឹងមែនតើរៀងរលឹមស្រិចមេសតុំនៅតាមវាលស្រែស្អាតមែនតើពេលដែលទៅខេត្តអញ្ចឹងខ្ញុំអត់ដែលភ្លេចធុកមូស Ranger ទេដោយសារមួយរយៈហ្នឹងមេឃភ្លៀងផងអញ្ចឹងគឺ 100% ដឹងតែមានមូសហើយមានលាគេឡើងចិត្ត1ម៉ោងតាមផ្លូវឥឡូវបានមកដល់ហើយអត់មានអីសប្បាយជាងជួបជុំគ្រួសារធ្វើអីញ៉ាំជុំគ្នានិយាយគ្នាលេងសប្បាយដឹងស្រាប់ហើយនៅខេត្តបើអង្គុយលេងបែបហ្នឹងប្រកាសជាមានមូសខាំហើយអញ្ចឹងតតែដុតធុកមូសហើយពេលដែលអត់មានមូសមកញ៉ៃយើងញ៉ាំក៏ក្តីសុខដែរអង្គុយនិយាយគ្នាលេងក៏បានយូរដែរខ្ញុំប្តីខ្ញុំញ៉ាំអត់ត្រង់មាត់ទេណាហត់ទៅដុតធុកមូសហ្នឹងមិនមែនមួយកន្លែងទេណាឡើងពី3កន្លែងទៅបងដែលទៅលេងខេត្តមិនថាទៅលេងនៅស្រុកឬក៏នៅពេញដែលកន្លែងមានមូសអីជាពិសេសនៅពេលដែលមានមូសឆនអាចប្រើប្រភេទដើមវែងនេះដូចខ្ញុំបានផ្សែងតិចហើយគុណភាពសម្រាប់មូសគុណនឹង5ដងហើយគេ recommend ឲ្យយើងដុតនៅខាងក្រៅផ្ទះកុំដុតនៅក្នុងផ្ទះឬក៏បន្ទប់បិទជិត